សៀមរាបខេត្តសៀមរាបបន្តនេះតែម្ដងបាទប្រិមិត្តឥឡូវយើងគណនីយើងក៏សង្កេតឃើញថាខាងអហេតុការគ្រោះថ្នាក់ចរាចរណ៍រវាងលុយស៊ី OX 303បានប៉ះគ្នាជាមួយនឹងរយន្តម៉ាកឆ្លាមកាមេរីឆ្លាមប្រិមិត្តទេនជនពណ៌ក្រហមបាទប្រិមិត្តហើយមុនពេលកើតយើងទទួលពរមានបឋមថារយន្តម៉ាកលុយស៊ីនេះមិនទាំងបែបខាងណាទេបាទព្រោះយើងឥឡូវយើងឃើញស្រាប់ហើយគឺរងការខូចខាតធ្ងន់ធ្ងរមែនទែនបាទប្រិមិត្តទូទាំងជនបាទសូមជួយ share ម្នាក់មួយដើម្បីចែករំលែកនូវព័ត៌មានបឋមដែលអង្គភាពយើងទៅនឹងទទួលបាននៅមុននេះបន្តិចបាទប្រិមិត្តអូខេមកខេបាទប្រិមិត្តដែលយើងឃើញហើយនេះគឺរយន្តម៉ាកលុយស៊ី OX 303ពណ៌សបាទប្រិមិត្តដែលពាក់ស្លាកលេខភ្នំពេញ2O20 2O8257បាទបងប្រិមិត្តទេនជនបានប៉ះគ្នាជាមួយរយន្តម៉ាកឲ្យឆ្លាមបាទប្រិមិត្តប៉ះគ្នាជាមួយរយន្តម៉ាកឆ្លាមពណ៌ក្រហមបណ្ដាលឲ្យតិចទីនៅនឹងផ្លូវបំបែកនេះ stop គ្រូនេះតែម្ដងបងប្រិមិត្តទូរទស្សន៍ជនយ៉ាងណាមិញអង្គភាពសារព័ត៌មានយើងនៅតែមិនអាចសុំការបំភ្លឺពីម្ចាស់ក៏ដូចជាបងប្អូនដែលនៅទីតាំងចរាចរណ៍នេះបានទេបាទប្រិមិត្តយើងឃើញនេះគឺជារយន្តម៉ាកឆ្លាមពណ៌ឈាមជ្រូកបាទប្រិមិត្តដែលមានពាក់ស្លាកលេខ 2A68 កុដបាទប្រិមិត្តបានប៉ះគ្នាជាមួយនឹងប៉ះគ្នាជាមួយនឹងរយន្តម៉ាកលុយស៊ី OX303 យ៉ាងពេញរំភើបម្ដាលឲ្យខ្ទាតពីនឹងចូលបន្លាយណាប្រិមិត្តយើងបច្ចៈនៅទីតាហេតុការនេះគឺស្ថិតនៅភូមិគ្រូសង្កាត់ស្វាយនគមក្រុងសៀមរាបខេត្តសៀមរាបតតែម្ដងបែរទៅណាបែរនេះបងបែរណាបែរណាសួស្ដីលពូអ្ហាអូយសុំសួរខ្ញុំមើលអត់ដឹងទេមកទៅបងមើលបងមានដឹងហេតុការនេះបងជួយចិត្តអត់ដឹងបងមានដឹងទេបងតបមកដែរបងបងស្រីមានដឹងទេខ្ញុំតោះមកដល់មួយដែរអូអត់ណាដឹងទេមានតែកាមេរ៉ាអត់ដឹងបាទកាមេរ៉ាលឿនកាមេរ៉ាបាទប្រិមត្តទូរទស្សនិកជនដែលកំពុងធ្វើការផ្សាយតាមដានបាទហើយបងប្អូនគាត់មិនដឹងថាកាលណាខុសកាលណាត្រូវទេយ៉ាងណាមិញយើងក៏មិនអាចណាតោះបានហើយកំបិលអាចទៀតអើយបានហើយលពូក៏មិនអាចផ្ដល់បទសម្ភាសបានទេបាទប្រិមិត្តគាត់មិនអាចផ្ដល់បទសម្ភាសមកអង្គភាពសាព័ត៌មានយើងបានទេបាទប្រិមិត្តឥឡូវនេះយើងបានមកដល់ហើយឃើញថាម្ចាស់ឡានរុយស៊ី303គាត់មិនដឹងថាជីប្រមាណនេះអីទេបាទប្រិមិត្តយ៉ាងណាមិញយើងនៅតែមិនអាចសុំការបំភ្លឺណាមួយពីហេតុការណ៍នេះបានទេបាទប៉ុន្តែនៅមុនពេលកើតក្រុមការងារយើងក៏បានទទួលបានព័ត៌មានថារយន្តម៉ាកលុយស៊ី OX303ហ្នឹងបានបុកគ្នាយ៉ាងពេញតែមឹងជាមួយនឹងរយន្តឆ្លាមបណ្ដាលឲ្យរងការខូចខាតតែម្ដងបាទប្រិមិត្តបាទប្រិមិត្តយើងសូមជួយសែម្នាក់មួយដើម្បីចែករំលែកនូវព័ត៌មានបឋមនេះបាទយើងឃើញនេះគឺរងការខូចខាតបែកធុំប្រេងហូធ្លាក់ស្លាក់ពេញតែផ្លូវនេះតែម្ដងបាទបងប្រិមិត្តយើងសូមជួយ share ម្នាក់មួយដើម្បីចែករំលែកឲ្យក្រុមការងារយើងធ្វើការផ្សាយនេះឲ្យចង់ចែករំលែកនូវព័ត៌មានបឋមដែលអង្គភាពសាព័ត៌មានយើងនឹងទៅនឹងទទួលបាននៅមុននេះបន្តិចថាមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងលុយស៊ី OX ជាមួយនឹងរឿងឆ្លាមបានបុកគ្នាពេញដំណឹងបណ្ដាលឲ្យ
ខ្ទីខ្ទីនៅនឹងកំណាត់ផ្លូវបំបែកផ្លូវស្ទប់គ្រោះនេះតែម្ដងបាទប្រិមត្តទូតតេនជនបាទយើងឃើញហើយនេះគឺជារយន្តម៉ាកកាមេរីឆ្លាមបានគៀបជាប់ជាមួយនឹងបង្គោលស្ទប់បណ្ដារោងការខូចខាតផ្នែកខាងស្ដាំណាប្រិមត្តយើងគឺរោងការខូចខាតយ៉ាងដំណំមែនតែនប្រិមត្តទូតនិជនសូមជួយសែម្នាក់មួយដើម្បីចែករំលែកសូមជឿថានាយកថ្ងៃទីត្រួតពិនិត្យថ្ងៃទី19ត្រូវនឹងវេលាម៉ោង 10:30 នាទីបាទយប់ថ្ងៃទី19ខែមករាឆ្នាំ2022បងស្រីអានេះឃើញអានេះដល់បាទមួយសំសួរទេមានដឹងហេតុការណ៍នេះមានដឹងហេតុការណ៍បាននេះបងអូនបងឡាយតាលក់បងឡាយតាលក់ឡាយតាកិនទឹកកលោកឲ្យគេក៏ងើបឡើងឃើញអានេះដល់ហើយរួញអានេះមួយណេះបដងអូអញ្ចឹងពេលបងស្រីពងតាលក់លុសោទាំងបដងមើលមកអានោះរួញមួយអានេះមួយណេះអានោះរួញមួយនេះអត់ថាអត់ដឹងថាលុយស៊ីបើកមកពីណាបើកពីទិសដៅខាងណាដែរលុយស៊ីមកពីកើតជីគ្នាម្នាក់ដែរបងស្រីអត់បានមើលផងមិនដឹងម៉ែអ្នកផងបងខ្ញុំនៅឆ្ងាយលក់ជិះចរយន្តឆ្លាមជិះម៉ែអ្នកដែរបងឆ្លាមដូចជាម្នាក់ឯងម្នាក់ឯងទេណាចារងរបួសហើយរងរបួសរបួសហើយគេយកទៅពេទ្យបាត់ហើយចុះម្ចាស់រថយន្តគួសក៏ទៅណាដែរគាត់ចុះរត់បាត់ហើយចុះរត់បាត់ហើយគាត់ដាក់មេប្រូចហើយដាក់មីប៉ាំងប្រូចប៉ាំងប្រាច់ហើយអូបាទរថយន្តពីទៅដំណើរខាងណាចាគួរដំណើរពីខាងណាមកឆ្លាមជិះមកពីកើតអានេះឆ្លាមមកអូចុះចាចូលថ្ងៃរយន្តក្រហមនេះចារថ្ងៃក្រហមនេះឆ្លងមកពីណោះឆ្លងមកពីត្បូងទៅជើងខ្ញុំនេះលក់នៅនោះឆ្លងពីជើងទៅត្បូងហីហ្នឹងហើយឆ្លងពីត្បូងទៅជើងអាលុចស៊ីពួរសឆ្លងពីណាមកណៃលុចស៊ីមកពីកាទៅលិចមកពីកាទៅលិចចាដាក់ផាំងវល់ទុះដឹងដាក់ផឹងបឹងឲ្យញាក់ព្រឺតចាខ្ញុំតែឧទាហរណ៍ហើយទៀតហើយអូទៀតហើយបងប្អូនទូបានហើយណាទៅអរគុណច្រើនបងស្រីដែលបានផ្ដល់បទសម្ភាសន៍មកក្រុមការងារយើងបើតាមការបញ្ជាក់ពីបងគាត់ថាហេតុការណ៍ហ្នឹងគឺរយន្តម៉ាក់លុចស៊ីនេះប្រិមត្តរយន្តម៉ាក់លុចស៊ីនេះបានបើកមកពីដៅខាងលិចបុកពេញដំណឹងបាទប្រិមត្តប្រហែលជារយន្តឆ្លាមនេះគាត់បើកឆ្លងផ្លឹងស្ទប់នេះឲ្យបាទប្រិមត្តបានមកដល់ផ្លឹងស្ទប់នេះគឺត្រូវបានរយន្តមកលេខស៊ីហើយយើងក៏មិនអាចនិយាយបានថាកាលណាខុសកាលណាត្រូវទេបាទប្រិមត្តយើងនេះគឺជាព័ត៌មានបឋមដែលអង្គភាពយើងទៅនឹងទទួលបានតែម្ដងបាទប្រិមត្តអរគុណណាស់ប្រិមត្តដែលបានទស្សនាសូមជួយ share ម្នាក់មួយដើម្បីចែករំលែកបាទបើចាប់ចំក្រុមការងារកាលារៀនគ្រោះបាទស្ទប់បាទយើងឃើញហើយគឺរងការខូចខាតយ៉ាងដំណំបាទប្រិមិត្តយើងគឺរងការហើយក៏សូមបញ្ជាក់ម្ដងទៀតថាហេតុការណ៍នេះគឺស្ថិតនៅភូមិគ្រោះនៅនឹងស្ទប់គ្រោះនេះតែម្ដងនៅលើកណាត់ផ្លូវជាតិលេខ6បាទប្រិមិត្តទូតនិជនក្រុងសៀមរាបខេត្តសៀមរាបតតែម្ដងបណ្ដោយផ្លូវនេះបាទបាទអរគុណណាស់ប្រិមត្តដែលកំពុងទស្សនាការផ្សាយផ្ទាល់នៅក្នុងគណៈពេលនេះវត្តមានខ្ញុំរួមជាមួយនឹងក្រុមការងារក៏សូមបញ្ចប់នៃការ live ប៉ុណ្ណឹងបាទប្រិមត្តអីយ៉ាងណាមិញក្រុមការងារយើងនឹងធ្វើការលំអិតនៅព័ត៌មានរីមន្តថែមនៅលើគេហទំព័របាទសូមអរគុណច្រើនសូមគោរពលា